អរុណសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរគឺមានដំណើរកម្សាន្តទៅភ្នំបូកគោនេះគឺជាទស្សនភាពម៉ូតូរបស់គ្នាដែលយើងដែលបានមកជុំគ្នានៅពិធីនៅអង្គស្នួលហើយក៏មានម៉ូតូអាសង់មួយដែរនេះហើយនេះគឺជាទស្សនភាពនៃការគ្នាយើងដែលនៅជុំគ្នាចូលបាត់ជើងបាត់ដៃអីហ្នឹងហើយយើងក៏បន្តដំណើរទៅដល់កន្លែងនេះមកយើងក៏ចូលអុជធូបហើយយើងក៏រៀបចំហើយយើងក៏រៀបចំចេញដំណើរទៅតទៅមុខទៀតដើម្បីឡើងទៅដើរលេងគឺរួចហើយយើងក៏បានចូលហូបបាយកន្លែងរងរួចហើយនេះជាទស្សនភាពនៃការយើងឡើងលើហើយនេះដែរគឺជាទស្សនភាពពេលយើងជិះម៉ូតូគឺផ្លូវនេះផ្លូវគឺឡើងបូកគោគឺស្រស់ស្អាតមែនទែនហើយទេសភាពគឺមានភ្លៀងរលឹមគឺអារម្មណ៍យើងគឺស្រស់ស្រាយយើងបានដើរលេងជាមួយខាងហើយក៏អធិស្ឋានដែរគឺវីដេអូនេះរៀងញ៉ៃញ៉ៃពីខាងបងប្អូនទាំងអស់គ្នាគឺមើលទៅគឺមានធ្លាក់អាប់ធ្លាក់អីគឺស្រស់ស្អាតមែនទែនហើយមកដល់ត្រង់នេះដែរគឺយើងឃើញកន្លែងនេះប្លង់ស្អាតហើយក៏យើងចោះថតរូបពីបេប៉ោះជាមួយក្រុមរបស់យើងបងប្អូនអាចមើលទស្សនភាពបានគឺខែ6នេះគឺស្រស់ស្អាតមែនទែនលើកំពូលភ្នំបូកគោគឺខៀវនិយាយទៅគឺស្រស់ស្អាតមែនទែនពេលជិះម៉ូតូពេលមានលេចភ្លៀងអីគឺស្រស់ស្អាតបន្ទាប់ពីយើងថតរូបស្អាតៗហើយយើងក៏រៀបចំដំណើរបន្តទៅមុខទៀតព្រោះអីមេឃមើលអត់ស្រួលទេកំពុងតែរៀបចំភ្លៀងនេះគឺជាទស្សនភាពខ្លះៗនៃការជិះម៉ូតូរបស់ក្រុមរបស់យើងគឺអត់សូវមានទេពេលយើងឡើងទៅនេះគឺមានតែ6ម៉ូតូទេគឺយើងដល់ពេលចុះមកវិញគឺមានម៉ូតូបងធំធំគឺទៅច្រើននេះគឺគេអ្នកមានគូគឺគេស្វីតមែនតែនជិះម៉ូតូអបចកេះគ្នានិយាយទៅចំណែនគេមែនតែនធ្វើយ៉ាងម៉េចទេបើយើងអត់មានសង្សារដប់ឡើងលើភ្នំបូកគោដូចគេហើយនេះជាទស្សនភាពយើងឡើងមកដល់កន្លែងលោកយីម៉ៅគឺយើងបានបញ្ឈរម៉ូតូថតរូបគឺមានបងបងក្រុមម៉ូតូជាច្រើនដែលមកទស្សនានៃការដើរកម្សាន្តលើភ្នំបូកគោនេះគឺជាម៉ូតូបងបងគឺស្អាតមែនទែននិយាយទៅគឺម៉ូតូរបស់គេស្អាតមែនទែនបើមិនមើលម៉ូតូខ្លួនឯងទេគឺព្រោះនេះគឺជាទស្សនភាពនៃការឡើងមក